ឲ្យចូលទាំងអស់គ្នាមកចូលចូលចូលហើយអ្នកណាគេយកស្អីមកនេះអូយស៊ីហេមើលម្នាក់តិចមើលអ្នកណាគេឲ្យយកមកប៉ាហើយអីគេនឹង មន់ អូយមន់ច្រកថងងាប់ដឹង ប៉ាបបដៃពី អូយងាប់បាត់ហើយម្ចាស់ថ្លៃហើយពុកម៉ែបងប្អូនអូច្រកថងខ្មៅមកទីនេះអូយអូយអស់ចំណាយងាប់ហើយអឺអូយស្រក់ឈាមតក់តក់អូយងាប់ហើយប៉ាយកមកឲ្យហ៎ ប៉ាយកមក ប៉ាយកមកឲ្យងាប់បាត់ហើយ ថាទុកនៅទឹក អូថាទុកលើតុហ្នឹងហើយពុកម៉ែបងប្អូនអំពូមីងឪពុកកូនសិស្សគាត់ធ្វើមន់យកមកឲ្យហូបហ៎មន់ស្រែហ៎ មកទេ អមន់ផ្ទះ មិនមែនមន់ស្រែមន់នៅផ្ទះមន់នៅផ្ទះខ្លួនឯង អ អញ្ចឹងមិនមែនមន់ស្រែទេ ប៉ា អូឈឺមាត់ផងហើយសាច់លឺណាអូយអរគុណពុកម៉ែបងប្អូនអំពូមីងលោកតាលោកយាយហើយអរគុណច្រើនណាស់ប្រាប៉ាហើយខំប្រឹងរៀនលោកអើយធ្វើមន់យកមកឲ្យគ្រូណាសុកចិត្តធ្វើមន់យកមកឲ្យគ្រូហើយអរគុណទឹកចិត្តមហាធំធេងហើយអរគុណមែនទេណាងាប់អើយចាប់ពីអង្កល ចាប់មក ចាក់មិញ ចាំមិញ យកប៉ាខ្ញុំថាទៅធ្វើមិញ អូប៉ាទៅធ្វើមិញឲ្យយកមកឯង បាទ អឺងាប់បាត់ហើយគ្រូស្មានតែស្វាយមើលច្រកថងគ្រូតិចមើល OK អូយអរគុណច្រើនណាស់កូនប្រុសហើយអរគុណច្រើនអរគុណច្រើនណាប្រាប់ប៉ាផងប៉ាប្រហែលជាឃើញវីដេអូមួយនេះហើយបងអើយខ្ញុំអរគុណច្រើនសម្រាប់ទឹកចិត្តក្តីស្រឡាញ់មួយហ្នឹងខ្ញុំអរគុណច្រើនហើយជូនពរពុកម៉ែបងប្អូនអ៊ំពូមីងមហាជនទាំងអស់ប្រជាពលរដ្ឋខ្មែរកូនអើយកូនដាក់ដៃលើតុ អរគុណប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសដែលស្រឡាញ់ចូលចិត្តខ្ញុំព្រមទាំងអាណាព្យាបាលកូនសិស្សគ្រប់គ្នាទាំងអស់មិនថាត្រីសាច់មិនថាបន្លែផ្អុកប្រហុកផ្អកម៉ាំត្រីងៀតត្រីឆ្អើរអីយកមកផ្ញើអស់ហើយដោយសារអីដោយសារតែការស្រឡាញ់ចូលចិត្តខ្ញុំអញ្ចឹងខ្ញុំគោរពជូនពរអស់លោកលោកស្រីអឺពុកម៉ែបងប្អូនជំរុំជាតិខ្មែរទូទាំងសកលលោកឲ្យជួបតែសេចក្តីសុខចម្រើនហើយសូមខំតាជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយផងអស់សំណើច អូយចេះគ្រូអរគុណណាសុំថើបមួយមកអីហ៎អត់អត់ឲ្យថើបមួយអត់អត់ឲ្យទេហ៎អូយសុំថើបមួយកូនប្រុសមកថើបមួយអោបមួយបានទេអោអោបបានអត់ឲ្យថើបទេ OK អោបទៅតាអូយហើយអរគុណណាអឺគ្រូមានប្រហែលពាន់អីនេះគ្រូមាន2000ទិញនំញ៉ាំណា អាថ្លៃមន់នេះគ្រូអត់តាមានលុយឲ្យចាំមើលគ្រូមានលុយគ្រូឲ្យកូនចាយដល់ថ្ងៃណាអឺ យកមន់មកឲ្យធ្វើម្ហូបហ៎តោះទៅកន្លែងហ្នឹងអរគុណអូយអរគុណទឹកចិត្តហើយអរគុណមែនតែនទឹកចិត្តធំធេងណាស់មិនអាចកាត់ថ្លៃបានទេមិនអាចកាត់ថ្លៃបានទេអញ្ចឹងបានថាសេចក្តីល្អដែលយើងធ្វើទោះបីថា ម្នាក់គេមិនស្រឡាញ់ចូលចិត្តយើងប៉ុន្តែមានម្នាក់មានមាន10000នាក់ស្រឡាញ់យើងអញ្ចឹងជាធម្មតាមនុស្សយើងម្នាក់ម្នាក់យើងអត់អាចប្រកបចិត្តបុគ្គលណាបានទេមនុស្ស10ចិត្ត10អញ្ចឹងយើងធ្វើអ្វីដែលសប្បាយចិត្តយើងធ្វើទៅណាយើងកុំប្រប៉ះពៀប៉ះពាល់គេឬក៏ដូចថាធ្វើបាបគេកេងប្រវាញ់កម្លាំងញើសឈាមគេខ្សែលើគេអាហ្នឹងអាហ្នឹងបានជារឿងមួយដែលខុសតែអ្វីដែលយើងបានធ្វើសេចក្តីល្អដែលយើងបានធ្វើយើងព្យាយាមធ្វើតទៀត អរគុណ